ីវិតនឿយហត់ពេកហើយខ្ញុំចង់សម្រាកចង់ឲ្យខួរក្បាលនេះផ្អាកគិតរឿងគ្រប់យ៉ាងគិតទៅឲ្យឆ្ងាយពីមនុស្សក្បត់ទាំងប៉ុន្មានគ្មានអ្នករំខានធ្វើឲ្យចិត្តឈឺផ្សាចង់ប្រាប់ថាចិត្តនឹងចិនទុំវើក្លែងក្លាយល្អតែខាងក្រៅឲ្យចិត្តខ្មៅឬស្យាលះបង់ដើម្បីគេបានត្រឹមតែទាំងនេត្រាលាឲ្យមនុស្សមិនស្គាល់ស្នេហាប៉ិនជាវ៉ៃក្រៅឲ្យចិត្តខ្មៅឬស្យាលះបង់ដើម្បីគេបានត្រឹមតែទាំងនេត្រាលាឲ្យមនុស្សមិនស្គាល់ស្នេហាប៉ិនជាវ៉ៃចាក់ចេញពីមនុស្ស